ចង់និយាយថាប៉អើយនេះបាយសកដោស្អីណាទុកអីគេអី នេះទុកចាំផ្លូវមកយកអត់ឃើញមកនេះដល់មកផ្ទះឡើយ ចាំផ្លូវគេហ្មងហើយតិចគេអត់មកយកអត់អីហី មកគេថាមក ចុះដូចធ្លាប់ជួបគ្នាដែរ ជួបតើអត់ទេអត់តជួបទេតាំងពីទិញកដោមកអត់តជួបពីថ្ងៃនេះបានជួប អត់តបានជួបគេហ៎ អឺកដោតាមទិញពីម្សិលមិញ និយាយទៅថ្ងៃនេះប៉ចាំនេះឲ្យកដោគេនេះអើយតាំងម្សិលមួយថ្ងៃគេអត់មកយក គេរវល់ ហើយគេថាយកអត់អី គេយកតែគេរវល់តែឥឡូវតិចតិចត្រូវដល់ម៉ោងទៅផ្ទះ និយាយទៅ ឥឡូវមានចាំសិន ហើយបានប៉ុន្មានបានឲ្យគេហ្នឹងគេទៅឲ្យគេ មកអម មកអំយូបោះមីមែនអូយ អមអមភ្លាមបន្លំឡើងមីមកយកហ្មងខែត្រង់ មកអំភ្លាមផឹកឡើងមីមកយក មកយកទិញកដោ ហើយមាន challenge អីថ្មីថ្មីដាក់លេងទៀតអត់ អឺ challenge មែន ចង់ដាក់លេងនៅមួយណាគេទៀតអត់ ចង់ដាក់លេងមួយគ្នាយើងម្ដង មួយគ្នាយើងហ៎ ទីទៀតខ្ញុំបង្កើតលេងមួយគ្នាខ្ញុំគ្រប់គ្នាឲ្យស្មើគ្នាដើម្បីឲ្យពុកម៉ាក់ខ្ញុំសប្បាយចិត្ត អាយ៉ា បើកលុយមកខ្ញុំឲ្យពុកម៉ាក់ខ្ញុំអស់ទិញយ៉ាងនេះទិញយ៉ាងនេះទិញយ៉ាងនេះ ហើយបាច់ទឹកខ្លួនឯង បាច់ទឹកខ្លួនឯងទេ OK អរគុណបង ប៉ប៉ បង អើយ ឡាយនេះចង់និយាយថានេះមានគេឲ្យកាដូហ៎ យកណា យកអត់ យក សប្បាយចិត្តអត់ បាយចិត្ត អាយ៉ាសប្បាយចិត្តខ្លាំងខ្លាំងហ៎អូយហើយបើគេឲ្យលេងលេងមានអារម្មណ៍ម៉េច សោបើអត់លេងលេងឲ្យទៅ ឧទាហរណ៍គេឲ្យហើយគេយកវិញហ៎ តែធ្វើឲ្យ fan ខកចិត្តយល់អត់ អូធ្វើឲ្យប៉ែនខកចិត្តហើយចុះលើកមុនថាឲ្យគេចង់បានបាច់ផ្កាអីណាអាធំហ៎ មានណា ឥឡូវយកអានេះទៅដូរគេវិញហី អត់ទេ ចង់បានទេចង់បានបាច់ផ្កា បានអាណាក៏បានដែរយកទាំងអស់ឲ្យដល់របស់ ហើយបានពីគេអញ្ចឹងមានពាក្យអីអរគុណគេអត់ គេលេង challenge ហ្នឹង ហេលេង challenge ហើយ challenge ក៏គេ ធម្មតាតែចាញ់ challenge តែធម្មតាតែគេគ្រប់គោលការណ៍គេត្រូវតែទិញឲ្យអញ្ចឹងហី យ៉ាងណាក៏មានពាក្យអរគុណគេបន្តិចតួចដែរ Thank you អរគុណប អរគុ ង ណប៉ប៉ បង អើយ អើយវិញអរគុណបងដែលទិញកាដូឲ្យអូន អើយ ណាហ្នឹងគេធ្លាប់គ្នាតាអូយហើយមកកាន់របស់គេអីទៀតហើយ អានេះ color ភ្នែក អឺហ្នឹង color ភ្នែក អានេះក្រែម អឺហ្នឹងក្រែម ហើយអានេះ color ថ្ពណ៌ អឺហ្នឹង color ថ្មហើយថៃ ស្អាតอ่ะ ស្អាត អូនអត់ដែលមានអងហ្នឹង ហឹមអត់ដែលមាន អត់ដែលមានទេ ហើយមកមិន អូនចង់មានដូចគេដែរ ចំចង់មានដូចគេដែរមិន អឺ ហឹម ចង់បាន ឥឡូវចង់បានអត់ ចង់ ចង់បានត្រូវធ្វើអីអត់មានឲ្យវីដេអូគេផ្ទួងហ្នឹង អូអឺឥឡូវគាត់ទិញឲ្យអត់ អេឥឡូវនិយាយសិន ឥឡូវបើសិនជាវីដេអូហ្នឹងបាន 10K view អា 10K view ហេ 10K view មិនអញ ចាំខាងគេមិនក៏បានដែរយល់អត់ ឥឡូវសុំត្រឹម500K ដែរតាមគេតាមឯងចុះ ឥឡូវខ្ញុំសុំ 15K view មក អេស្អីគេ 15K ឥឡូវ 500K view មែន 500K view ហើយដឹងធ្វើមិនឲ្យវីដេអូហ្នឹងផ្ទួអត់ ធ្វើម៉េច ចេះចេះគួរដឹងអីត្រូវធ្វើមិន ត្រូវស្រឡាញ់ប៉ាប៉ា ព្រមមួយអីចឹងទៅ អត់ទេ អឺ ត្រូវសុំ fan ថាចាឥឡូវសុំ 500K view បានអឺ 500K view មកខ្ញុំចង់បាន set នេះដែរ អាយ៉ាអាយ៉ាអូយបានហើយបានហើយកុំឲ្យផ្ទុះបិទហើយថ្ងៃនេះខ្ញុំមកបិទ clay mask របស់ brand Felix clay mask នេះដែរជួយជំរុះកោសិកាចាស់ចាស់និងបឺតជាតិពុលពីស្បែកមុខរបស់យើងបានល្អមែនតើជាពិសេសអ្នកមានបញ្ហារោខ្លាំងណាបិទអានេះម្ដងពីរដងក្នុងមួយអាទិត្យឃើញមុខយើងអន់រោបានច្រើនខ្លាំងមែនតើអ្នកនរគ្នាសម្រាប់ការបិទអ្នកនរគ្នាទុកត្រឹម10ទៅ5 10នាទីទៅលាងមុខចេញមកបានហើយអ្នកនរគ្នាមិនតែមនុស្សស្រីប្រើបានទេណាមនុស្សប្រុសក៏ប្រើបានដែរហើយនេះស្បែកមុខខ្ញុំអ្នកនរគ្នាពេលលាងទឹកចេញហើយរៀងភ្លឺជាងមុនហ្មង។